យោជាទីមេត្រីបាទនៅពេលនេះខ្ញុំបាទខាងនេះគេលោករំលោកពេញអានេះពេញអាតែលោករំខាងនេះលោករំបាទលោកអ្នកកំពុងតែទស្សនាការ live តលើ Facebook News ជាទីមេត្រីបាទនៅគណៈពេលនេះគឺមានការភ្ញាក់ផ្អើលគឺប្រទេសឃើញបរិវេណចំណាស់ម្នាក់ដែលគាត់ជាអ្នករត់រត់ទីក្លោបាទហើយបានដេកស្លាប់នៅនឹងមុខផ្ទះប្រជាពលរដ្ឋបាទមុខក្រុមហ៊ុនបាទហើយមិនដឹងថាស្លាប់ទៅពេលណាមកទេបាទអត់ដឹងស្លាប់ទៅពេលណាមកទេគឺបង្កមានការភ្ញាក់ផ្អើលនៅវេលាព្រឹកនេះតែម្ដងបាទព្រឹកនេះតែម្ដងបាទទីតាំងគឺនៅតាមបណ្ដោយផ្លូវព្រះមនីវងក្នុងសង្កាត់បាត់មនោរមខណ្ឌ7មករារាជធានីភ្នំពេញបាទហើយបរិយាបិយចំណាស់នេះគឺមិនទាន់បានស្គាល់អត្តសញ្ញាណដល់ឡើយទេបាទប្រិមិត្តបាទឥឡូវនេះគឺមានវត្តមានសមាជិកខាងស្នងការឋានកោបារីភ្នំពេញបាទសមាជិកខាងចាក់ខូមកសល់អាចារ្យបាទមកដល់កន្លែងកាត់ហេតុហើយបាទបាទបន្ទាប់ពីសមាជិកនគរបាលមូលដ្ឋានបានរៀបការឥឡូវនេះគឺខាងចាក់ខុកសតវិច័យបានមកដល់កន្លែងកើតហេតុហើយបាទបរោះវ័យចំណាស់នេះគឺក្លាប់នៅក្នុងស៊ីក្លូរបស់គាត់តែម្ដងបាទមិនដឹងថាមានរឿងអ្វីទេខ្យល់ចាប់ឬក៏យ៉ាងម៉េចទេបាទបាទសង្ស័យខ្យល់ចាប់បាទហើយគាត់វ័យចំណាស់ផងបាទបាទគឺអនុធមអាចជីវិតក្លាប់នៅលើចិញ្ចើមផ្លូវបាទនេះគឺជាជីវិតគាត់ដែលរត់រមោបាទរត់ស៊ីក្លូបាទសូមជម្រាបថាយើងមិនទាន់ដឹងថាគាត់ស្លាប់ដោយសារមូលហេតុអ្វីនៅឡើយទេបាទគាត់តែសង្ស័យថាគាត់នឹងខ្ចោលចាក់ចោលអីហ្នឹងបាទបាទលោកអ្នកកំពុងទស្សនាការ live តលើ Facebook News TV ដែលមានខ្ញុំបាទបុតវណ្ណៈកំពុងតែធ្វើការអធិប្បាយ live ផ្ទាល់អំពីករណីប្រទេសឃើញសាកសពបរិសុទ្ធចំណាស់ម្នាក់បាទដែលដេកស្លាប់នៅលើស៊ីក្លូបាទរបស់គាត់បាទនៅទល់មុខនឹងទីស្នាក់ការបាទទីភ្នាក់ងារបរទេសអូច្រឡំបាទទីភ្នាក់ងារទេសចរអាស៊ីអីគេខលរហូតបាទទីភ្នាក់ងារទេសចរ CSL បាទបាទតែគេបិទទ្វារបាទគេបិទទ្វារទុកអត់ទៅទៀតគាត់រត់ចំសាយគាត់តែមើលពីលោកគេលុយរត់
បាទអ្នកការថាមានគាត់ខ្លាំងបាទបាទហើយបាទយើងកាក់តែខាងលើយើងបាយខាងបាទហើយគាត់ថាយកទៅពីបាទនេះតែងតែយើងបាទគាត់ថានេះគឺគាត់របស់គាត់ទៅដល់ហើយបាយបាទនេះគឺលោកគាត់ថាបាទលោកអ្នកកំពុងទៅទស្សនាការ live តនៅលើ page post new ក៏ដូចជា post new tv ក៏ដូចជា post new media ជាទីមេត្រីបាននៅពេលនេះខ្ញុំបាទពុតបណ្ណកំពុងតែធ្វើការអធិប្បាយ live តអំពីករណីប្រទះឃើញសាក់សពបរិសម្នាក់បាទដេកស្លាប់នៅលើទីក្លោរបស់គាត់បាទនៅទល់មុខនឹងស្នាក់ការក្រុមហ៊ុនគេបាទភ្នាក់ងារទេសចរបាទ CSL បាទហើយដែលគេបាត់ពីអញ្ចឹងបាទគេបាត់ពីអញ្ចឹងហើយមិនដឹងគាត់ស្លាប់ទៅពេលណាមកទេបាទបាទនេះហើយមិនដឹងថាប្រពន្ធកូននឹងបានដឹងឬក៏យ៉ាងណាឬគាត់ពោះម៉ាយយ៉ាងម៉េចក៏អត់ដឹងដែរបាទអើសង្ស័យតែគាត់នឹងខ្យល់ចាប់ខ្យល់អីអត់មានណាមើលណាអីចឹងបាទម្នាក់ឯងចឹងទៅអាចខ្យល់ចាប់ខ្យល់អីក៏អាចថាបានបាទបិមិត្តបាទទីតាំងគឺនៅតាមមណ្ឌលផ្លូវព្រះមនីវងបាទក្នុងសង្កាត់កេរីរមអាក្នុងសង្កាត់មិនស្អីគេរីរមហ្នឹងហីបងសង្កាត់ឯគេណារមច្រឡំបាទសង្កាត់មនោរមខណ្ឌ7មករារីពេញបាទមករាបាទនេះគឺជាវត្តមានសមាជិកខាងចាក់ខោវិសាចាក់ខោកសបវិច័យបាទខាងជំនាញខាងចាក់ខោសកលវិច័យនៃស្ថាប័នការឋានកោបារីពេញបាទលោកបានមកដល់កន្លែងកើតហេតុបន្ទាប់ពីសមាជិកខាងមូលដ្ឋានបាទរៀបការទៅប្រាប់ជំនាញបាទឥឡូវនេះគូគាត់កំពុងតែចោះមកពិនិត្យនៅកន្លែងសាកសពនេះថាមូលហេតុអីឲ្យប្រកបបាទគាត់ស្លាប់ដោយការខ្យល់កោឬក៏យ៉ាងម៉េចបាទអញ្ចឹងចំពោះមូលហេតុហ្នឹងគឺក្រុមប្រសាព័ត៌មានមិនបានដឹងទេបាទមិនបានដឹងទេបាទតើតែសមាជិកជំនាញលោកពិនិត្យមើលលោកបច្ចៈអីតាមទៅដឹងថាស្លាប់ដោយសារអីបានដឹងបាទអញ្ចឹងគឺគាត់ទៅប្រទះឃើញហ្នឹងគាត់ហ្នឹងគឺស្លាប់បាទស្លាប់ដោយមានការភ្ញាក់អើលអំបញ្ញមិញនេះបាទហើយក៏មិនបានដឹងថាស្លាប់តាំងពីពេលណាដែរបាទប្រិមិត្តបាទចំណុចនេះគឺជាចំណុចព្រំប្រទល់បាទព្រំប្រទល់រវាងខណ្ឌ7មករាជាមួយនឹងខណ្ឌរុនពេញបាទចំណុចនេះគឺនៅផ្លូវព្រះមនីវងបាទយើគឺនៅចង្កេះខាងលិចនៃផ្លូវព្រះមនីវងបាទនិយាយទៅគឺនៅខាងលិចផ្សារថ្មីបាទប្រិមិត្តនៅខាងលិចផ្សារថ្មីខាងលិចផ្សារធំថ្មីបាទប៉ុន្តែមិនបានទឹកដីរបស់ខណ្ឌរុនពេញទេគឺទឹកដីខណ្ឌ7មករារាជធានីពេញបាទគឺនៅក្នុងសង្កាត់មរុរមបាទបាទ
បាទនៅទៅមុខនឹងធនាគារកម្ពុជាទីកកម្ពុជាអាស៊ីបាទខ្ញុំមើលឃើញកម្ពុជាអាស៊ីចឹងហ៎ទៀតចែករំលែកអត់ទៀតបាទទៅមុខធនាគារកម្ពុជាអាស៊ីបាទនៅទៅមុខធនាគារកម្ពុជាអាស៊ីបាទបាននេះគឺជាទស្សនវិជ្ជានៅជុំវិញកន្លែងការហាត់មានសមត្ថកិច្ចព្រមទាំងអ្នកសាព័ន្ធមានជាច្រើនរដ្ឋាភិបាលបានកំពុងតែធ្វើអត្ថាធិប្បាយឡាយផ្ទាល់អំពីករណីបាត់តែឃើញសាស្ត្របរិសម្នាក់ដែលបានដេញស្លាប់នៅលើស៊ីខូឡូរបស់គាត់បាទមិនដឹងថាគាត់មានបញ្ហាអីទេគឺចោលចាប់ឬក៏យ៉ាងណាបាទសមាគមគិតផ្លោកម្ពុជាបាទលេខរៀង51របស់យើងបាទបាទបងប្អូនណាមានប័ណ្ណឪពុកបាទបងប្អូនណាមានប័ណ្ណឪពុកដែលជាអ្នករត់ស៊ីក្លូបាទយើងមិនតន់យកតន់ស្គាល់ឈ្មោះថាឈ្មោះអីទេបាទអត់មានដឹងថាឈ្មោះអីនៅឡើយទេបាទព្រោះអត់តន់មានដឹងអត្តសញ្ញាណប័ណ្ណគាត់អីដូចជាអត់មានទេដឹងបាទអញ្ចឹងសមត្ថកិច្ចលោកអត់តន់ឆែកឆេរមើលបាទប៉ះសិនបើមានងាយស្រួលបាទប៉ុន្តែបើអត់នឹងពិបាកដែរបាទបាទបើមានជាប់ខ្លួនប្រហែលជាងាយស្រួលដើម្បីស្រាវជ្រាវរកសាច់ញាតិបាទប៉ុន្តែបើអត់ហ្នឹងគឺមិនងាយទេដឹងណាទេបាទតែញាតិណាណីទេបាទបាទគាត់គឺជាបរិសុទ្ធវ័យចំណាស់បាទរត់ស៊ីក្លូបាទតែមិត្តនៃជីវិតបាទបាទជីវិតរត់ស៊ីក្លូបាទហើយគាត់ស្លាប់ហ្នឹងគឺគ្មានស្លាប់នៅផ្ទះសម្រាប់ណាទេគឺស្លាប់នៅលើស៊ីក្លូរបស់គាត់តែម្ដងបាទបាទនៅខាងក្នុងគឺសុទ្ធតែជាសមត្ថកិច្ចបាទជាសមត្ថកិច្ចបាទបាទលោកអ្នកកំពុងទស្សនាការ live តលើ Facebook News TV បាទហើយក៏ដូចជា Post News Media ដែលមានខ្ញុំបាទបុតវណ្ណៈកំពុងតែធ្វើការ live ផ្ទាល់អំពីករណីប្រទះឃើញសាកសពបរិវេចំណាស់ម្នាក់បាទដូចជាម្ចាស់ស៊ីក្លូហើយស្លាប់នៅលើស៊ីក្លូរបស់ខ្លួនតែម្ដងបាទទីតាំងនេះគឺស្ថិតនៅព្រំប្រទល់រវាងខណ្ឌដូនពេញនិងខណ្ឌបាទ7មករាបាទហើយចំណែកដែលគាត់ស្លាប់នោះគឺស្លាប់នៅក្នុងទឹកដីខណ្ឌ7មករាតាមបណ្ដោយផ្លូវព្រះនរោត្តមបាទអើតាមបណ្ដោយផ្លូវព្រះនិវងអធិស្ឋៃបាទតាមបណ្ដោយផ្លូវព្រះនិវងបាទបាទក្នុងតាមបណ្ដោយផ្លូវព្រះនិវងក្នុងទឹកដីបាទសង្កាត់មនោរមបាទខណ្ឌ7មករារាជធានីភ្នំពេញបាទបាទ
រំលឹកអរគុណដែរក្នុងបំណងជាការអបអរសាទរពីអរគុណដែរគាត់មិនរងថ្ងៃគាត់ណាំមកសម្បាននោះហ្នឹងឯងមិនបងបាទណាតានឹងរងថ្ងៃហ៎អូហើយជាធម្មតាគាត់ងើបមកម៉ានពេលព្រឹកឡើងខ្ញុំឡើងតាមក6ជាងគាត់រត់ចូលទៅហើយអូថ្ងៃហ្នឹងម៉ោង7ធ្វើគាត់ដល់ដែរដែរមកដាក់គាត់ទៅរឹងនឹងត្រាក់ពីដែរអញ្ចឹងមានន័យថារងថ្ងៃគាត់ពេលយកឡើងហើយជាម៉ោងម៉ានគាត់មកសម្រាប់ហ្នឹង7គាត់មកម៉ោង7គាត់សម្រាប់នៅហ្នឹងឯងដុំហ្នឹងឯងហើយដល់ពេលម៉ោង6ព្រឹកគាត់ចេញហ៎តែថ្ងៃនេះឃើញយូរពេកហើយចាំម៉ោង7ហ្នឹងម៉ោង7ពេលអញ្ចឹងមានអាណាគេដាស់តើប្រជារដ្ឋដាស់ហើយក៏មិនយើងទៅដើរមើលទៅឃើញគាត់យើងទៅដាស់គាត់ទៅអើមែនពូវិញណាដាស់ហើយមែនទេអ្នកផ្សេងជាជនផ្សេងបាទអរគុណច្រើនមកបាទគឺអញ្ចឹងបាទតាមយើងទទួលព័ត៌មានពីភពកន្លែងកាត់ហាត់ទេបាទអ៊ំប្រុសគាត់និយាយពាក់ព័ន្ធនឹងករណីលោកតាវ័យចំណាស់នេះបាទជាទម្លាប់របស់គាត់ហ្នឹងគឺគាត់មកសម្រាននៅម្ដុំហ្នឹងបាទនៅម្ដុំហ្នឹងបាទបើមុខហ្នឹងក៏ខាងនោះខាងជើងអីចឹងណាបាទដុំដុំហ្នឹងអញ្ចឹងបាទគាត់ចូលសម្រាងຕົងម៉ោង7ម៉ោងអីហ្នឹងបាទរលងាចអីហ្នឹងហើយគេហៅជាម៉ោង6ព្រឹកហ្នឹងគឺគាត់ចាច់តែភ្ញាក់ហើយដើម្បីទៅប្រកបមុខរបររបស់គាត់យកស៊ីក្លូរបស់គាត់ហ្នឹងបាទធាក់ស៊ីក្លូរបស់គាត់ហ្នឹង
គឺចាញ់ទៅប្រកបរបរអាជីវកម្មរបស់គាត់ថែមទៀតបាទគឺទៅរត់ទីខ្លួនរត់អីហ្នឹងបាទដឹងតាណាតាណីអានឹងជារឿងរបស់គាត់បាទតែគាត់ត្រូវទៅហើយជារឿងរាល់ដងហ្នឹងគឺគាត់តែងតែសម្រាននៅម៉ោង7អីហ្នឹងបាទដល់កុំដល់ហ្នឹងបាទលើទីខ្លួនហ្នឹងកំណាលើទីខ្លួនហ្នឹងបាទអត់មានផ្ទះមានសុបាយអីត្រូវសម្រានទៅគឺសម្រាននៅលើទីខ្លួនតែម្ដងបាទហើយរហូតហើយពេលព្រឹកឡើងគឺជារៀងរាល់ម៉ោង6ព្រឹកហ្នឹងគឺគាត់ចាញ់ហើយចាញ់ទីខ្លួនរបស់គាត់ទៅហើយបាទចាញ់ទៅប្រកបរបររស់ស៊ីហើយបាទអញ្ចឹងដល់ជីវិតគាត់មិនដឹងថាមានប្រពន្ធឬក៏មានកូននៅស្រុកនៅអីណាក៏យត់ដឹងដែរបាទអញ្ចឹងគឺជីវិតគាត់កំសត់មែនតើគឺគាត់សម្រាននៅចិញ្ចើមបាត់ចិញ្ចើមផ្លូវអញ្ចឹងបាទចិញ្ចើមផ្លូវអញ្ចឹងជារៀងរាល់ពេលរបស់គាត់បាទអញ្ចឹងតើណាមានកន្លែងសម្រានគាត់សម្រានទៅបាទតែគាត់សម្រានលើទីខ្លួនរបស់គាត់ទេបាទគាត់សម្រានលើទីខ្លួនរបស់គាត់បាទហើយគាត់ថាគាត់ទៀងតែតែចេញទៅពីម៉ោង6ព្រឹកតែដោយឡែកបាត់ថ្ងៃនេះថ្ងៃដែលគាត់ស្លាប់នេះគឺអត់ឃើញងើបពីម៉ោង6ព្រឹកនេះអត់ងើបអត់ឃើញងើបបាទអត់ឃើញងើបទៅធ្វើដំណើរទៅដឹកមួយដឹកអីទៀតទេបាទអញ្ចឹងជាពរត់ក៏មានការឆ្ងល់ក៏ដាស់ដល់ពេលដាស់ទៅបាទហៅម៉ោងប្រហែលជា7ហ្នឹងបាទគឺនៅយូរពេកអត់ឃើញម៉ោង6ស្ពីហើយអាម៉ោង7ពជាពរត់មានការឆ្ងល់រឿងឆ្ងល់ក៏ដាស់ទៅអត់មានឆ្លើយតបគឺរឿងឈើអញ្ចឹងបាត់ទៅហើយបាទមិនដឹងថាគាត់ស្លាប់តាំងពីពេលណាទេបាទនេះបាទគឺយើងទូអត់ព័ត៌មាននៅកន្លែងនេះគឺមិនដឹងថាគាត់ស្លាប់នៅកន្លែងស្លាប់នៅកន្លែងនេះតាំងពីពេលណាមកទេបាទហើយជាពាក់ព័ន្ធនឹងបរិសុទ្ធវិជ្ជានេះគឺយើងអត់តន់ស្គាល់អត្តសញ្ញាណរបស់គាត់ដល់ឡើយទេបាទតែមើលអត់តន់ស្គាល់អត្តសញ្ញាណទេមិនដឹងថាគាត់អ្នកទីរំខាត់ណាទេបាទអ្នកខាត់ណាក៏មិនដឹងបាទស្រុកភូមិណាក៏មិនដឹងមានប្រពន្ធមានកូនឬក៏អត់ក៏មិនដឹងបាទតែជីវិតរបស់គាត់គឺស្លាប់នៅលើស៊ីក្លូបាទនៅចិញ្ចើមផ្លូវបាទចិញ្ចើមផ្លូវព្រះមរិវងនេះបាទក្នុងទឹកដីសង្កាត់មណ្ឌលរំខាន់7មករារាជទីនេះវិញបាទបាទលើយើងខ្ញុំកវ៉ាជុំវិញបន្តិចបាទកវ៉ាជុំវិញទស្សនវិជ្ជាលោកអ្នកបានមើលគ្រប់ទស្សនវិជ្ជាបាទនៃកន្លែងកាត់ហេតុបាទប
ាទនេះគឺជាលោកតាបាទបាទលោកតាវ័យចំណាស់ហ្នឹងដែលគាត់បានស្លាប់នៅលើបាទស៊ីក្លូរបស់គាត់បាទនេះប្រិមិត្តអាណាធំណាស់បាទនេះបាទស៊ីក្លូរបស់គាត់ហើយគាត់សម្រានអញ្ចឹងបាទគាត់សម្រានគាត់តែងតែសម្រានអញ្ចឹងឯងបាទគាត់តែងតែសម្រានលើស៊ីក្លូរបស់គាត់អញ្ចឹងជារៀងរាល់ពេលបាទឥឡូវនឹងបានបាត់បងជីវិតទៅហើយអធិស្ឋានទៅឥឡូវនឹងគឺគាត់បានបាត់បងជីវិតទៅហើយបាទជាឪពុករបស់អ្នកណាបាទជាប្តីរបស់អ្នកណាក៏យើងអត់ដឹងដែរបាទព្រោះអត់ទាន់អត់ស្គាល់អត្តសញ្ញាណរបស់គាត់នៅឡើយទេបាទបាទលោកតានឹងគឺកំសត់ណាស់នេះបាទស៊ីក្លូរបស់គាត់ហើយមានគ្មានផ្ទះមានបាយអ្នកណាត្រូវស្លាប់ទេគឺស្លាប់នៅនឹងចិញ្ចើមផ្លូវតែម្ដងបាទនៅដែលកន្លែងដែលគាត់ធ្លាប់សម្រានលើស៊ីក្លូរបស់គាត់ហ្នឹងបាទគាត់តែងតែសម្រានបាទការផ្សាយព័ត៌មាននេះគឺទីមួយជាតំណែងបាទឲ្យលោកអនុញ្ញាតបានទស្សនាការឡាយផ្ទាល់នេះបាទថានៅព្រឹកនេះគឺមានករណីបុរសវ័យចំណាស់ម្នាក់គឺលោកតាស៊ីក្លូនោះគឺបានស្លាប់នៅលើស៊ីក្លូបាទដោយគេពុំទាន់ដឹងអត្តសញ្ញាណរបស់កូននៅឡើយទេបាទទីតាំងនៃកូនស្លាប់នេះគឺនៅតាមបណ្ដោយផ្លូវព្រះមនីវង្សបាទក្នុងសង្កាត់បាទមនោរមខណ្ឌ7មករារាជទិញពេញបាទតែគាត់ស្លាប់នៅលើស៊ីក្លូរបស់គាត់បាទហើយតំណែងមួយទៀតនោះគឺថាចាត់ទុកជាការផ្ដល់តំណែងបាទចំពោះសាច់ញាតិនៃសពបាទប្រសិនបើមានកូនបាទមានកូនប្រុសកូនស្រីឬក៏ជាប្រពន្ធអីរបស់គាត់បាទតែបានបាត់បាទមិនដែលឃើញមុខឪពុកឬក៏មិនដែលឃើញមុខប្ដីយូរថ្ងៃបាទយូរខែយូរឆ្នាំបាទសូមជម្រាបថាគាត់នេះគឺបានស្លាប់ហើយតែដោយឡែកខ្ញុំអត់បានបង្ហាញមុខបានទេបាទគាត់ថាបើមានពាក្យអីយ៉ាងមានការអូនឹកឃើញអូប្តីជាអ្នករត់ទីក្លោឬក៏ឪពុកជាអ្នករត់ទីក្លោអីចឹងប្រញាប់មកមើលបាទក្រែងលោជាសាច់ញាតិរបស់ខ្លួនបាទមិនមែនចឹងមិនមែនមើលថាទីក្លោទាំងអស់គឺមិនមែនស្លាប់មិនមែនអីទេគាត់ចង់និយាយថាគឺគាត់ស្លាប់ម្នាក់បាទអ្នករត់ទីក្លោគឺគាត់ស្លាប់ម្នាក់បាទអញ្ចឹងមិនដឹងថាគាត់មានកូនដែរឬក៏អត់ទេបាទមិនដឹងថាមានកូនឬក៏មានប្រពន្ធដែរឬក៏អត់ទេបាទនេះគាត់តែជាព័ត៌មានមួយដើម្បីផ្ដល់ជូនលោកអ្នកដែលកំពុងទស្សនាតែប៉ុណ្ណោះបាទក្រែងលោមានសាច់មានបងប្អូនខ្លះដែលជាសាច់ញាតិរបស់គាត់អាចនឹងបើមើលបានបាទបាទនេះគឺជាទឹកចិត្តបងប្អូនប្រជាពលរដ្ឋដែលបានចោមរួមមើលបាទគេដាក់ពេញទួចទៅបាទកែងលោកបានជាថ្លៃឡានថ្លៃសាំងថ្លៃអីហ្នឹងដើម្បីទឹកសពទៅកន្លែងដែលគួរតែតម្កល់ឲ្យបានត្រឹមត្រូវបាទ
ព្រោះថាការស្លាប់អញ្ចឹងហើយគឺយើងមិនអាចຕົកនៅនឹងចិញ្ចាំផ្លូវអញ្ចឹងបានទេបាទអញ្ចឹងត្រូវតែមានការដឹកគាត់ទៅកន្លែងវត្តអារាមណាមួយដែលសំរុំសម្រាប់កល់ຕົកបាទដើម្បីតាក់ទងសាច់ញាតិឬឲ្យសាច់ញាតិតាក់ទងមករកដល់ពេលក្រោយបាទអញ្ចឹងគឺជាធម្មតាគឺសាកសពមិនអាចຕົកនៅកដាលវាលអីអញ្ចឹងបានទេបាទគឺតែងតែយកទៅកន្លែងដែលសំរុំហើយបាទបាទលោកអ្នកកំពុងទស្សនាការ live ផ្ទាល់លើ Facebook News TV ក៏ដូចជា Post News Media ដែលមានខ្ញុំបាទបុតប៉ុណ្ណេះកំពុងតែធ្វើការអធិប្បាយ live ផ្ទាល់អំពីករណីប្រទេសឃើញសត្វសពបរោវ័យចំណាស់ម្នាក់បាទបានស្លាប់នៅលើស៊ីក្លូរបស់គាត់បាទទីតាំងនេះគាត់នៅតាមបណ្ដោយផ្លូវព្រះមនីវងក្នុងសង្កាត់មនោរមខណ្ឌ7មករារាជទីភ្នំពេញបាទបាទលោកអ្នកជាទីមេត្រីបាទខ្ញុំបាទសូមបတ်បញ្ចប់នៃការ live តាមតែប៉ុណ្ណេះបាទរកកំហុសឆ្គងមេតាខន្តិភ័យទោះប្រសិនបើកើតមានតែចេតនាណាមួយនោះបាទហើយការឧបត្ថម្ភនៃការផ្សាយផ្ទាល់